វគ្គចែកចៅជើងទី3នៅជើងទី3នេះគឺមេដាបិតាខាងកូនប្រុសលោកតែងតែរៀបចំលំដាប់បណ្ដាមានច្រើនជាងមុនពិធីស្ដីដណ្ដឹងមានចំនួន3ជើងដូចក្នុងពិធីចែកចៅដែរគឺមានជើងទី1ជើងទី2និងជើងទី3តែចំពោះជើងទី1អ្នកដើមការ ជម្រាបសួរលោកតាតាអូនបងប្អូនអស់ចា បាទបងខ្ញុំយ៉ាងសង្ស័យទីនេះអ្នកសុខបាយខំ ចា ទៀត ចា អ្នកមិញតែមិនតមានប្រហុំហៅថៃចឹងទៅមើលដូចមិនតស័កសមឥឡូវយើងមើលស្រួលចឹងចា អាចចំពោះសន្តានចិត្តដែលលោកបានព្រមទទួលពេលនេះដើម្បីបញ្ជាក់ឲ្យបានច្បាស់ ក្រោយពេលពិធីជាប់ពាក្យខែនីមួយៗមិនមែនចេះតែរៀបអាពាហ៍ពិពាហ៍តាមតែចិត្តចង់គ្រូអាចារ្យដែលលោកអ្នកគុណគូលោកតែងតែគុណ សូមទៀនជ្រាបសូមជម្រាបលោកមេបាប្រុសស្រីតូចធំត្រកូលរៀមច្បង ការ សូមទៀនជ្រាបសូមជម្រាបលោកមេបាការព្រាមុនលោកមេបាបានពិសាសាកំសូមទៀនជ្រាបសូមជម្រាបលោកមេបាគុណឲ្យព្រាមុនពិធីរំសង្កត់ស្នាបានចប់សពហើយនៅឡើយគ្រាក្រោយនេះតើលោកមេបាមានទំនងជើងកាយសូមការប្រណិប័តលោកមេបាប្រុសស្រីតូចធំត្រកូលរៀមច្បងផងទាំងពួងដោយសេចក្តីគោរពខ្ញុំបាទសូមអនុញ្ញាតលោកមេបាដើម្បីធ្វើ ស្ដីយើងខ្ញុំមានបំណងប្រាថ្នារកការមាសការប្រាក់ចាជ័យសម្រាប់ ពិធីកាប់ផ្កាស្លាកិច្ចពិធីកាប់ផ្កាស្លានិយមទៅតាមស្រុកតាមមូលដ្ឋានតាមតំបន់តំបន់ខ្លះកន្លែងអាពាហ៍ពិពាហ៍មិនមានផ្កាស្លាលោកឲ្យនាំទៅកាប់ផ្កា អាកាសបត្តវណ្ណភូមិកង្គៀមហាសមុទ្រអាលកាទេវតាទេវតាទាំងអស់ជានរសាដោយយកចិត្តទុកដាក់ដែលស្ថិតនៅក្នុងអាកាសបរពតវណ្ណស្ថានភូមិស្ថាននិងទលេនិងមហាសមុទ្រទីអតមហេនរខណ្ឌទៅចូលបីបាយសានិងអ្នកទាំងឡាយសពសកាលបាទលំលេងកងព្រាបរៀបចំជូនដំណើរគុណបាទ លោកធម្មតាអ្នកតានឹងហើយជាអាជ្ញាធរដែលជាអ្នកគ្រប់គ្រងថែរក្សាដើម្បីឲ្យបានសុខបានសប្បាយអញ្ចឹងទេយើងរៀបចំពិធីមង្គលអ្វីផ្សេងៗគឺយើងត្រូវតែរៀបចំសម្ពោធសំជ័យអំពីអស់លោកអ្នកតានៅទីនោះដែលជាអ្នកថែរក្សា ប្រគុណការព្រាមុនពិធីកាត់កាសនានឹងឡើងចាស់ស្រុកបាន កន្លែងធី ឡងបានដល់ដល់ អូនបាទអូនចង់ទៅហើយគូបាទខ្ញុំបាទបាទអាកំកាតែជិះ7អនៅតាមបាញ់គុំដើរតាមទៅតាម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 យកញ៉ាំតែសូមឲ្យអ្នកទាំងអស់គ្នាមកតែខាត់បដិមានមស្ការបដិអស់គ្នា លើផ្ទះអង្គុយនៅលើកម្រាលឬមួយលើកន្ទេលផ្ទាល់រីឯកូនប្រុសកាត់នៅក្នុងការស្លាអង្គុយទៅលើកំឡោងឬមួយក៏ដុំឈើណាដែលនឹងល្មមអាចអង្គុយបានតែបើសិនលោកមិនបានលោកអនុញ្ញាតថាឲ្យកាត់គួបគ្នានៅលើផ្ទះក្តីនៅរោងជ័យក្តីគឺទំនៀមទម្លាប់ពេលនេះយើងត្រូវតែរៀបចំកាត់ខាងកូនស្រីឲ្យហើយជាស្រេចទើបបានកាត់ខាងកូនប្រុសបើសិនថាមានអង្គុយលើកំណត់កោខ្ពស់ជាងចាស់ទុំលោកឲ្យធ្វើពិធីសុំកម្មាទោសអំពីមេដាបិតាសិន ឥឡូវពេលវេលាទៅពេលវេលាតែសម្អាតគេស្អាតគេស្រីកូនប្រុសបានមកដល់ទីកន្លែងសម្អាតហើយនៅដៃស្ទះឡើងកូនណាទាំងអស់គ្នាដាក់ដល់ដែរហើយពេលវេលានេះពេលវេលាដែលទៅសម្អាតគេស្អាតគេស្រីដល់ស្រីខ្លួនទាំងពីរដើម្បីឲ្យមានស្រីសួស្រីជ័យជំនះតទៅក្នុងនាមជាអាចារ្យខ្ញុំបាទសូមរង្វាស់បន្តែដើម្បីឲ្យអស់បន្ទុកទាំងឡាយបញ្ញមេរាចំនួនថោតោមុតឡើងចាក់កាត់បីកន្លែងខាងកូនស្រីដើម្បីដាក់នៅខាងកូនទូឥឡូវនេះបន្ទាប់ពីនេះទៅសូមលោកដាក់ភ្លេងលេងបទសារកា សូមជម្រាបសូមជម្រាបអស់លោកមេបាអ្នកអង្គការជាព្រះកូនរៀនបងប្រស័យតូចធំមហាកម្មសូមជម្រាបការការលោកមេបា ស្រីចូលកាត់មកចិត្តមេតាបិតាបន្តិចមកកូនឡើងមកបន្តិចកូនស្រីសូមនាងបើកឆាត់ឡើងការបាំងឆាត់នេះគឺជានិមិត្តរូបនៃការតគុណជូនដល់មេតាបិតារបស់នាងបាទសូមនាងបើកឆាត់ឡើងហើយខ្ញុំបាទពងរកគ្រូទេឈ្មោះផតមនុស្សតោងបាទសូមអញ្ជើញ សូមប្រាប្រណិប័តលោកមេបាប្រស័យតូចធំតកូលរៀនស្មោះផងតពួងដោយសេចក្តីគោរពការព្រាមុនពិធី មហាចម្បាតសូមអនុញ្ញាតចាក់តែពេងពីរំកលជើងពៀនទៀនមកគូមលូបីម៉ាត់សូមលើកហាត់ក្រាបប្រណិប័តគោរពចំពោះអស់លោកបាន ពេលវេលានេះជាពេលវេលាស្រីសួស្តីជ័យមង្គលទៅក្នុងកូនប្រុសដើម្បីមកធ្វើពិធីអង្គុយស្មងស្មាតយកវេលាឥឡូវសូមឲ្យកូនប្រុសលើកដៃប្រណម្យឡើងថ្វាយគុំបីដងកូនណា ជាទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរកាលណាមានរៀបថ្វាយបង្គំសុំពោសុំជ័យនិងសុំយកពលាហៅថាអង្គុយចាំពលា នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សៈភគវៈតោ ពាក្យថាអង្គុយចាំពលានេះបានន័យថាអង្គុយទទួលយកពេលពេលនោះគឺពេលសម្រាប់ឲ្យខាងកូនប្រុសឡើងទៅសុភទឹម ឥឡូវនមស្ការចប់ហើយកូនប្រុសត្រូវទៅទិញបល័យក្នុងវត្តធ្វើពិធីស្មងស្មាតសុបតោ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 ទៅទិញជាប់ណាឥឡូវកូនប្រុសធ្វើពិធីស្មងស្មាតដូច្នេះសូមឲ្យមេតាកម្មទី1បិតាកម្មទី1ឲ្យបំភ្លឺជ័យមង្គលស្រីសួស្តីដល់កូនសូមចាប់ទៀនឡើងទៅហើយនៅពេលដែលខ្ញុំសូមបើកពលាហើយខ្ញុំបានប្រាប់ថាសូមឲ្យទៀនសូមឲ្យទៀនបានស្មើគ្នាហើយសូមឲ្យទៀនពលាហ្នឹងថាមានស្រីសួស្តីនឹងជ័យជំនះតទៅណាបាទហើយចាំត្រៀមលក្ខណៈ ទូនេះក្បាយកទេបានហើយផងចេញទៅរកលក់កាហ្វេលេងបាត់ស្រីស្រីណាឯងអើយ ចាឲ្យវា អើលក់អើយកទេមកអើយអរគុណណា អូនអូអូអូបាក់ផងណាបាក់បងអីអើយឲ្យមុខអីបោទៅខាង អូ មិនចឹងឯង អត់ទេ ចាក់ជុំទៅរងទៅរហូតអស់មួយជីវិតបើលោកមិនជឿអត់លាសាកមើលទាំងអស់គ្នា បាទអញ្ចឹងបងអ្នកលក់ថាឃើញតែកូនស្រីកូនប្រុសថ្មីផងរៀបការឲ្យគេនេះស័ក្តិសមនឹងការគេនេះមែនសូមឲ្យលោកអ្នកដែលចាស់លក់ទេលាប្រទេសមើលមើលឲ្យចាក់ដៃពិត ឥឡូវលោកចាំមើលទាំងអស់គ្នាណា មិនទេខ្ញុំចាំជួយមើលរបស់គ្នា ព្រះអង្គជួយថងឯងញ៉ាំអត់ពីដាក់ វីអើយ ជា ចា ជាបាទ ប្រាក់មានចាំប្រាក់បាទទៀត លោកមិនបានលោកពិនិត្យមើលទៅ បាទ ខ្ញុំអត់พูดទេណា អូឥឡូវនេះលោកពុកម្ដាយហើយបងប្អូនទាំងអស់យើងតាមការពីនេះអ្នកលោកប្រទេសខាងប្រទេសនេះមានការមានការប្រាក់ការស្រីសួស្រីដែលជុំចំណងចំណងហើយការពិសោធន៍សាកមើលនៃអ្នកលក់លាឲ្យយើងទាំងអស់គ្នាឃើញថាមានមានមានប្រាក់ពិតប្រាកដមែនឥឡូវនេះតាមពីតាបងកានេះយើងគូទិញប្រទេសនេះពីអ្នកលក់ក្នុងពេលនេះតែដល់ទៅហើយតថ្លៃគេហ្មងទេហើយចឹងខ្ញុំសូមជួតម្លៃការលក់ប្រទេសនេះការលោកអ្នកលក់ថ្លៃមិនដែរ ទេមួយពីរណៃ ដល់ 4ណៃអញ្ចឹងណាសូមឲ្យក្មួយទាំងពីរយកប្រទេសនេះទៅសម្រាមកើតមាសកើតពេជ្រចាប់ដៃគ្នាតទៅអនាគតចាក់ជុំចំណងចម្រើនអស់មួយជីវិតទៅណាអរជ័យ សូមក្រាបប្រណិប័តលោកបាការពីមុនគុណឯកបាទសូមការអនុញ្ញាតពីលោកបារៀបចំពិធីសារកាទៀលរួចរាល់ចប់សពគ្រប់ហើយពីខាងក្រោយនេះតើលោកបាមានទម្រង់ជាការយ៉ាងណាទេសូមជំរាបប្រសាសន៍ សាធុសាធុប្រពៃណាស់លោកមហាទាំង3រូបគឺប្រកបជាអ្នកកម្មទំនៀមទម្លាប់ប្រពៃណីខ្មែរបានច្បាស់លាស់ណាស់ថ្ងៃចូលរោងសូមធ្វើពិធីសង់រោងហើយដល់ថ្ងៃបញ្ចប់ហើយក៏សូមធ្វើពិធីដើម្បីរុះរោងនិងប្រលត់ចន្លុះអញ្ចឹងជាកិច្ចបន្តបញ្ចប់កិច្ចមង្គលការសូមលោកមហាទាំង3រៀបចំពិធីសែនសូមរុះរោងនិងប្រលត់ចន្លុះតាមទំនៀមប្រពៃណីខ្មែររបស់យើងតទៅសូមលោកមហាជ្រាប បាទសូមអរគុណចំពោះលោកបាដែលចាត់កិច្ចបន្តទីនេះសូមមហាក្បាលសូមតបទៀនដល់ភូមិដើម្បីនឹងព្រានជូនម្ចាស់ម្ចាស់ដីដើម្បីនឹងសុំរុះរោងនិងប្រលត់ចន្លុះ